Ok សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែតាមដានទស្សនាជាមួយនឹងការផ្សាយផ្ទាល់របស់យើងខ្ញុំថ្ងៃនេះគឺខ្ញុំមកម្ដងទៀតជាមួយនឹងវីដេអូថ្មីហើយអ្នកធ្វើក៏ថ្មីដែរដោយសារតែមួយរយៈមុនគឺខ្ញុំអត់បានធ្វើការផុសវីដេអូឬក៏យើងបានអាប់ដេតវីដេអូថ្មីដើម្បីអ្នកនរគ្នាបានទស្សនាទេគឺដោយសារតែខ្ញុំមានការរវល់ជាច្រើនដែលត្រូវធ្វើអញ្ចឹងខ្ញុំបានធ្វើការផុសជាមួយវីដេអូបន្តឲ្យអ្នកនរគ្នាបានទស្សនាទេអញ្ចឹងក៏សូមកាន់តែអភ័យទោសផងដែរហើយមួយទៀតគឺខ្ញុំចង់និយាយពីការធ្វើវីដេអូរបស់ខ្ញុំជាទូទៅគឺខ្ញុំធ្វើវីដេអូដែលទាក់ទងជាមួយនឹងកុំព្យូទ័រហើយនឹងកម្មវិធីខ្លះៗដែលខ្ញុំបានបង្ហាញទៅអ្នកនរគ្នាហើយបើសិនជាវីដេអូទាំងអស់នោះដែលខ្ញុំបានធ្វើការផ្សាយទៅអ្នកនរគ្នាមើលទៅវាមានលក្ខណៈខុសឆ្គងឬកន្លែងណាមិនសមរម្យសូមបងប្អូនទាំងអស់គ្នាឬក៏អ្នកដែលគាត់បាទចេះទៅលើអ្វីដែលខ្ញុំបានបង្ហាញចេះច្រើនជាងខ្ញុំឬក៏គាត់មានជំនាញជាងខ្ញុំបាទសូមកាន់តែអភ័យទោសផងដែរហើយខ្ញុំរីករាយជាមួយនឹងមតិស្ថាបនាប៉ុន្តែមិនយកមតិសម្រាប់រិះគន់គ្នាឬក៏ស្អប់គ្នាទៅវិញទៅមកអីទេបាទនេះខ្ញុំចង់និយាយនៅក្នុងវីដេអូនេះគឺតែប៉ុណ្្នឹងទេឥឡូវយើងចូលទៅដល់មេរៀនយើងថ្ងៃនេះគឺខ្ញុំនឹងបង្ហាញទៅអ្នកនរគ្នាពីរបៀបនៃការបដូរនៅ interface មួយដែលតាក់ទងជាមួយនឹង color theme របស់កម្មវិធី Adobe Photoshop ភាគច្រើនអ្នកខ្លះគាត់អត់ទាន់ដែលបានសិក្សាជាមួយនឹងកន្លែង interface ហ្នឹងទេអញ្ចឹងខ្ញុំថ្ងៃនេះគឺខ្ញុំនឹងបង្ហាញទៅអ្នកនរគ្នាដើម្បីឲ្យអ្នកនរគ្នាយល់ត្រួសទៅលើវាចឹងទីមួយគឺយើងត្រូវបើកកម្មវិធីយើងមកបាទយើងបើកឲ្យចេញមកជាលក្ខណៈបែបនេះហើយយើងស្គាល់ហើយកម្មវិធី Adobe Photoshop សម្រាប់អ្នកដែលគាត់ចូលចិត្តប្រើអ្នកដែលគាត់ចូលចិត្តខាង design អីគឺគាត់ស្គាល់ហើយហ្នឹងហើយកម្មវិធីហ្នឹងគឺមានរូបបែបនេះគឺមាន logo អក្សរ PS ដែលវាផ្ដើមទៅដោយអក្សរ P ហ្នឹងគឺ photo ហើយ S ហ្នឹងគឺ shop អូខេអញ្ចឹង Photoshop ឥឡូវយើងចូលទៅកាន់កន្លែងពាក្យថា edit មកបាទពេលដែលយើងបើកកម្មវិធីហ្នឹងហើយយើងត្រូវកលេចមើលកន្លែងពាក្យ edit ហើយយើងចូលមកកាន់យើងត្រូវដើររកពាក្យថា preference អូខេបន្ទាប់មកយើងចុចលើវាមួយហើយយើងរើសយកពាក្យថា workspace សុំទោសមិន workspace ទេខុសម្ដងទៀតជាមួយនឹងអាហ្នឹងគឺ interface បាទ interface ចឹងចុចលើ interface ហ្នឹងមកបន្ទាប់មកអ្នកនរគ្នាឃើញកន្លែងគេដាក់ពាក្យថា color theme ហ្នឹងហើយបាទអញ្ចឹងអ្នកនរគ្នាអាចដូរបានដូរបាទដូរ color theme ហ្នឹងបាទអញ្ចឹងចង់សចង់ពណ៌ផេះតែបើផេះខ្មៅហ្នឹងហើយនេះពណ៌ខ្មៅ slate ហើយនេះពណ៌ខ្មៅក្រឹបកន្លែងហ្នឹងអ្នកនរគ្នាអាចដូរបានអញ្ចឹងអ្នកនរគ្នាដូរមកដូរឥឡូវចង់បានពណ៌នេះក៏បានតែជាទូទៅពេលដែលយើងដំឡើងកម្មវិធីគឺភាគច្រើនគឺចេញពណ៌នេះហើយខ្ញុំបានទស្សនាជាមួយនឹងវីដេអូដែលគាត់ធ្វើការបង្ហាញធ្វើបទបង្ហាញអំពីកម្មវិធីហ្នឹងអ្នកខ្លះខ្ញុំគាត់ប្រើជាមួយនឹងពណ៌នេះដែលគាត់ចូលចិត្តអីចឹងណាប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំអត់ចូលចិត្តទេពណ៌ហ្នឹងអូខេនឹងអត់សូវស្អាតហ្មងទេចឹងខ្ញុំចូលចិត្តពណ៌ខ្មៅដែលដិតខ្លាំងនេះពណ៌ខ្មៅខ្លាំងនេះខ្ញុំចូលចិត្តហ្នឹងហើយបន្ទាប់មកវាមាន high color អូខេ high color គឺយើងដាក់ default មកយើងមិនបាច់យក blue ឬក៏ red អីទេហើយ text នេះក៏ដូចគ្នាយើងមិនបាច់កែទេប៉ុន្តែខ្ញុំចង់បង្ហាញដល់អ្នកគ្នាមួយចំណុចទៀតដែលកន្លែងហ្នឹងវាតាក់ទងជាមួយនឹង RAM ដែលយើងប្រើទៅលើកម្មវិធី Adobe Photoshop ហ្នឹងឬក៏តាក់ទងជាមួយនឹង hard disk របស់ computer យើងផ្ទាល់ឥឡូវយើងចូលទៅកាន់កន្លែងពាក្យថាបាទ performance អូខេ performance អញ្ចឹងកន្លែង performance នេះអ្នកនរគ្នាអាចកែបានទៅតាមចិត្តរបស់អ្នកនរគ្នាកន្លែងនេះគេតាក់ទងនឹង memory usage អូខេ usage អញ្ចឹងកន្លែងហ្នឹងគឺតាក់ទងនឹង RAM unavailable RAM របស់យើងគឺចំនួន 16GB តែនៅក្នុងនេះវាបង្ហាញតែ 15GB ទេហ្នឹងហើយបង្ហាញតែ 15GB ទេហើយនៅក្នុងនេះគឺយើងយកមកប្រើជាមួយនឹងកម្មវិធី Adobe Photoshop របស់យើងគឺតែ 8GB ទេវាស្មើនឹង 8207 MB អូខេហ្នឹងហើយអ្នកនរគ្នាចង់ប្រើមកកប់ក៏បានបាទតែ 14922ហ្នឹងមកប៉ុណ្ណឹងគឺកប់ហើយ RAM យើងគឺប្រើយកមកប្រើលើកម្មវិធីហ្នឹងអស់អញ្ចឹងពេលដែលយើងបើកកម្មវិធីមួយហ្នឹង RAM របស់យើងវានឹងធ្វើការដំណើរការនៅលើកម្មវិធីមួយហ្នឹងខ្លាំងមែនទែនអញ្ចឹងបើសិនជាអ្នកនរគ្នាខ្លាំងតែគាត់មានកម្មវិធីហ្នឹងហើយគាត់ចូលមកឃើញ RAM យើងមានដល់រហូតដល់ 32 ឬក៏ 64GB អី
ស្រាប់វា run បានត្រឹម 2G ឬក៏ 1G អញ្ចឹងវាធ្វើការឲ្យកម្មវិធីមួយហ្នឹងពេលដែលយើងបើកប្រើប្រាស់នៅលើកុំព្យូទ័ររបស់អ្នកនរគ្នាវា slow អញ្ចឹងគឺជាហេតុមួយដែលនាំឲ្យកម្មវិធីហ្នឹងយើងប្រើទៅតាក់ឬក៏ slow បង្ហាញជាមួយនឹង graphic អត់ច្បាស់អីគឺវាអាចកន្លែងហ្នឹងអូខេចូល performance ហ្នឹងមកហើយអ្នកនរគ្នាទាញមកកប់ចឹងហើយកន្លែងនេះគឺតាក់ទងជាមួយនឹង processor របស់យើងគឺ graphic តាក់ទងនឹង VGA ហ្នឹងគឺតាក់ទងនឹង VGA ដែរចឹងមិនមែន VGA Intel ដែលជាប់នៅជាមួយនឹងCPU ដែលជាប់ជាមួយនឹងកុំព្យូទ័រយ៉ាងទេគឺវាតាក់ទងជាមួយនឹង VGA មួយទៀតដែលគេហៅថា VGA ដាច់ហ្នឹងអញ្ចឹងកន្លែងហ្នឹងបើសិនជាអត់មានគ្រីសទេសូមអ្នកនរគ្នាធ្វើការចុចគ្រីសកន្លែងហ្នឹងមួយមកដើម្បីឲ្យវាដំណើរការជាមួយនេះរបស់ខ្ញុំគឺវាមាន NVIDIA អូខេ NVIDIA GeForce 940M អញ្ចឹងកន្លែងហ្នឹងបើសិនជា GTX ឬក៏ NVIDIA ឬក៏ GeForce ហ្នឹងគឺវានឹង load នៅកន្លែងហ្នឹងហើយវាប្រាប់យើងដើម្បីឲ្យយើង user ជាមួយនឹង graphic ហ្នឹងអូខេអញ្ចឹងវាអត់មានអីច្រើនទេខ្ញុំប្រាហាញតែប៉ុណ្ណឹងអូខេហើយបើសិនជាអត់មានអត់យល់ជាមួយនឹងកន្លែងណាមួយអ្នកនរគ្នាអាចឆាតមកខ្ញុំក៏បានឬក៏តាក់ទងជាមួយនឹងលេខទូរស័ព្ទដែលខ្ញុំបានដាក់នៅលើហ្នឹងហើយចំណែកវីដេអូមួយនេះក៏ខ្ញុំធ្វើការសុំម្ដងទៀតជាមួយនឹងវីដេអូមួយនេះក៏សូមកាន់តែអភ័យទោសហើយមួយទៀតគឺខ្ញុំចង់និយាយពីបងដែលគាត់គេថា skill ទៅលើកម្មវិធីមួយហ្នឹងណាមានជំនាញខ្លាំងទៅលើកម្មវិធីមួយហ្នឹងហើយគាត់ស្គាល់ច្បាស់ជាងខ្ញុំឬក៏ខ្លាំងជាងខ្ញុំអីក៏តាមបានដែរសូមឲ្យគាត់ជួយជាមួយនឹងមតិយោបល់នៅពីក្រោមវីដេអូមួយនេះហើយខ្ញុំនឹងធ្វើការទទួលយកនៅគេហៅមតិស្ថាបនានេះខ្ញុំនិយាយម្ដងទៀតជាលើកចុងក្រោយហើយហ្នឹងហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណចំពោះការតាមដានទស្សនារបស់អ្នកនរគ្នាហើយនឹងជួបគ្នាជាមួយនឹងខ្ញុំនៅវីដេអូក្រោយទៀត